ាត្រៀតជប់ស្ងាត់សត្វក៏ចូលទ្រនំចំណែកឯមនុស្សក៏បាននឹងត្រៀលូអស់តែនៅក្នុងពេលនោះស្រាប់តែបានឃើញដំភ្លើងមួយហោះសំដៅមកចូលពីខាងមុខផ្ទះរបស់អំជៀនរំពេចនោះដំភ្លើងក៏បានប្រែក្លាយទៅជាស្រមោលខ្មៅខ្មៅមួយនៅឈរពីខាងមុខរបងផ្ទះបើតាមមើលទៅស្រមោលខ្មៅនោះប្រហែលជាពពួកព្រាយដែលមានអានុភាពខ្លាំងពូកែហើយវាធ្វើដំណើរមកកាន់ផ្ទះរបស់អំជៀននេះប្រហែលជាដោយសារតែគ្រូគេបញ្ជាវាមកហើយមើលទៅរំពេចនោះសំឡេងអន្តងហៅរបស់ព្រាយក៏ចាប់ដើមកើតឡើងក៏ប៉ុន្តែសំឡេងព្រាយចាស់នេះមិនមែនហៅអំជៀននោះទេគឺគេអន្តងស្រែកហៅស្រីនូដែលជាក្រមុំមានរូបឆោមលោមពណ៌ដ៏ស្រស់ស្អាតដែលត្រូវជាកូនក្រមុំរបស់អំជៀននេះឯងស្រីនូចុះមកដៃមកឆាបចុះមកដៃមកឲ្យលឿនឡើងសំឡេងដ៏ព្រឺព្រួចនេះបានអន្តងហៅស្រីនូដែលនាងកំពុងតែសម្រាកនៅក្នុងបន្ទប់មួយសន្ទុះក្រោយមកសំឡេងអន្តងហៅមួយនេះក៏បានឮទៅដល់ត្រចៀករបស់ស្រីនូក៏ប៉ុន្តែសំឡេងនេះមិនឲ្យអ្នកផ្ទះផ្សេងផ្សេងទៀតគេបានឮនោះឡើយមានតែស្រីនូម្នាក់ប៉ុណ្ណោះដែលស្ដាប់ឮសំឡេងអន្តងហៅមួយនេះមួយផ្លែតក្រោយមកស្រីនូក៏ចាប់ដើមក្រោកឡើងនាងក៏បានបើកភ្នែកធំធំហាក់ដូចជាត្រូវសន្តំរំពេចនោះនាងក៏ចាប់ដើមក្រោកឡើងរួចឆោយបើកទ្វារផ្ទះចុះទៅដីសំដៅទៅកាន់ម្ចាស់សំឡេងដែរកំពុងតែស្រែកហៅដំណើររបស់នាងដែលបានធ្វើដំណើរចុះពីលើផ្ទះនោះមើលទៅហាក់ដូចជាគ្មានវិញ្ញាណឬក៏ដួងព្រលឹងនៅក្នុងខ្លួននោះទេដោយសារតែត្រូវសន្តំរបស់ពពួកខ្មោចពីបិសាចដ៏មានឫទ្ធិអំណាចនេះឯងក្រោយពីនាងបានចុះពីលើផ្ទះភ្លាមស្រាប់តែនាងភ្ញាក់ខ្លួនព្រឺតហាក់ដូចជាកំពុងតែក្រោកពីសុបិននៅពេលនោះនាងស្រាប់តែបានឃើញនាងមកនៅលើដីមិនមែនសម្រាប់នៅក្នុងបន្ទប់នោះទេក្នុងចិត្តរបស់ស្រីនោះក៏ចាប់ដើមច្របូកច្របល់តើមានរឿងអ្វីទៅបានជាគេចុះមកពីលើផ្ទះដោយមិនបានដឹងខ្លួនដូច្នេះរំពេចនោះនាងបំរុងឡើងទៅលើផ្ទះវិញទៅហើយស្រាប់តែនាងក្រឡេកទៅមុខផ្ទះបានឃើញស្រមោលខ្មៅខ្មៅមួយដោយសារតែមានចិត្តងឿងឆ្ងល់ស្រីនោះនាងក៏បានស្រែកសួរថាតើអ្នកណានឹងមកឈប់ពីខាងមុខផ្ទះនឹងនៅពេលនោះมันបានលឺសំឡេងឆ្លើយតបនោះទេស្រីនោះព្យាយាមស្រែកសួរពីបីដងដោយសារតែមានការងឿងឆ្ងល់នាងក៏ចាប់ដើមបើករបងផ្ទះរួចឆោយដើរសំដៅទៅកាន់ស្រមោលខ្មៅដែលកំពុងតែឈរពីខាងមុខផ្ទះនោះបន្ទាប់ពីចាញ់បានបន្តិចនាងក៏បានស្រែកសួរម្ដងទៀតដោយសារតែយប់រៀងងងឹតងងឹតស្រីនោះក៏ចាប់ផ្ដើមផ្ទៀងខ្សែភ្នែកអោនសម្លឹងទៅកាន់មនុស្សដែលកំពុងតែឈរពីខាងមុខផ្ទះនោះក៏ប៉ុន្តែពេលនោះរឿងដែលគួរឲ្យខ្លាចក៏ចាប់ផ្ដើមកើតឡើងពេលដែលស្រីនោះកំពុងតែខំប្រឹងសម្លឹងទៅកាន់មនុស្សដែលឈរពីខាងមុខផ្ទះស្រាប់តែព្រះចាស់នោះបានបែរមុខទៅក្បែរក្បែរនឹងមុខរបស់ស្រីនូភ្នែករបស់គេមើលទៅលៀនធំធំសសមុខមាត់រលេះរលួយព្រមទាំងមានក្លិនអាសោចគួរឲ្យខ្ពើមមិនត្រឹមតែប៉ុណ្ណោះនោះទេគេបានធ្វើជាកាយវិការច្រងេញច្រងាង
ហាក់ដូចជាចង់បន្លាចស្រីនោឲ្យសន្លប់បាត់បង់ស្មារតីនៅក្នុងពេលនេះអញ្ចឹងស្រីនោបន្តពីបានឃើញព្រះចាស់ដែលមានរូបរាងគួរឲ្យខ្លាចដូច្នោះនាងក៏ចាប់ដើមស្រែកមួយទំហឹងរួចឆើយក៏បានដេកដួលសន្លប់ទៅដីដោយសារតែបានប្រតិកម្មជាមួយនឹងរូបភាពដ៏អាក្រក់បន្ទាប់ពីស្រីនោះបានសន្លប់ទៅលើដីភ្លាមព្រះចាស់នោះក៏ចាប់ដាំដាសម្ដៅទៅរកនាងរួចហើយសោចឬសំឡេងខ្លាំងខ្លាំងសំឡេងស្រែករបស់ស្រីនោះអំបញ្ញមិញនេះធ្វើឲ្យអ្នកផ្ទះរបស់នាងក៏ចាប់ដាំភ្ញាក់ឡើងអំជៀនបានស្ទុះមនីមនីក្រោយមកគាត់ក៏បានសម្លឹងទៅកាន់ទ្វារនៅពេលនោះគាត់ស្រាប់តែបានឃើញទ្វារផ្ទះរបើកអំជៀនគាត់ក៏បានដាស់ប្រពន្ធគាត់ហើយនិយាយថាណែម៉ែវាមានបានលើសម្លេងកូនស្រីស្រែកអំបាញ់មិញដែរឬទេនៅពេលនោះប្រពន្ធរបស់អំជៀនគាត់ក៏ក្រោកឡើងអំស្រីគាត់ក៏បានឆ្លើយថាណែតើមានរឿងអ្វីទៅឲ្យវាអំជៀនគាត់បានប្រាប់ថាណែអំបាញ់មិញនេះខ្ញុំបានឮសំឡេងកូនស្រីស្រែកឯងទៅចូលបន្ទប់នាងមើលតើមានបានឃើញនាងនៅក្នុងបន្ទប់ដែរឬអត់ក្រោយពីឮសំដីរបស់អំជៀននិយាយដូច្នោះអំស្រីក៏បានស្ទុះទៅកាន់បន្ទប់របស់កូនក៏ប៉ុន្តែមិនបានឃើញកូនស្រីសម្រាកនៅក្នុងបន្ទប់នោះទេពេលនោះអំស្រីក៏ចាប់ដើមស្ទុះវឹងរួចឆើយមកប្រាប់អំជៀនថាឪវាមិនបានឃើញកូនស្រីនៅក្នុងបន្ទប់នោះទេអាយ៉ាស់ទ្វាររបើកទៀតប្រហែលជានាងចោះទៅដីតែមិនដឹងក្រោយមកអ្នកទាំងពីរក៏ចាប់ដើមនាំគ្នាចោះទៅលើដីបន្ទាប់ពីទៅដល់ស្រាប់តែបានឃើញស្រីនោដីសន្លប់ស្ដោកស្ដឹងនៅពីខាងមុខផ្ទះរបស់គាត់មិនត្រឹមតែប៉ុណ្ណោះគាត់ស្រាប់តែបានឃើញស្រមោចខ្មៅនោះកំពុងតែឈរនៅក្បែរស្រីនោផងដែរនៅក្នុងពេលនោះអំជៀនគាត់ក៏បានស្រែកឡើងខ្លាំងៗថាណៃវើយអ្នកណាគេអ្នកណាគេធ្វើអីហ្នឹងបន្ទាប់ពីឮសំឡេងអំជៀនស្រែកឡើងដូច្នោះព្រះចាស់ក៏ចាប់ដើមប្រែរូបរាងคล้ายទៅជាដំភ្លើងរួចឆ្លងហោះចេញពីទីនេះបាត់ទៅរំពេចនោះអំជៀនជាមួយនឹងប្រពន្ធគាត់ក៏ចាប់ដើមទៅអង្រួនខ្លួនរបស់កូនស្រីក៏ប៉ុន្តែស្រីនោះសន្លប់ស្ដោកស្ដឹងមើលទៅនាងប្រហែលជាលុះប្រលឹងដោយសារតែអំណាចរបស់ខ្មោចព្រះបិសាចនេះហើយអំជៀនគាត់ក៏បាននិយាយឡើងថាណែម៉ែវាឆាប់ហៅអ្នកជិតខាងមកខ្ញុំបីកូនស្រីឡើងទៅលើផ្ទះសិនឲ្យលឿនឡើងទៅក្រោយពីនិយាយរួចអំជៀនគាត់ក៏ចាប់ដើមបីកូនស្រីរបស់គាត់ឡើងទៅលើផ្ទះចំណែកឯអំស្រីគាត់បានស្រែកហៅអ្នកជិតខាងដែលមានផ្ទះសំបែងនៅក្បែរនេះសំឡេងរបស់គាត់ក៏បានធ្វើឲ្យផ្អើលអ្នកជិតខាងក៏ចាប់ដាំនាំគ្នាធ្វើដំណើរមកទីកន្លែងនេះភ្លាមៗអំមានដែលជាអ្នកជិតខាងដ៏ជិតស្និទ្ធថែមទាំងជាអនាគតដំឡងរបស់គាត់នោះក៏បានសួរថាណែស្រីតើមានរឿងអ្វីគួរឲ្យភ្ញាក់ផ្អើលទៅបានជាស្រែកឡើងទាំងពាក់កណ្ដាលយប់ដូច្នេះពេលនោះអំស្រីគាត់ក៏បានឆ្លើយតបសម្ដីរបស់អំមានថា
ណែលបងអើយកូនស្រីរបស់ខ្ញុំមិនដឹងជាមានរឿងអ្វីនោះទេនាងបានមកស្លាប់ស្ដុកស្ដឹងនៅពីខាងមុខផ្ទះនេះឥឡូវនេះឪវាបានបីឡើងទៅលើផ្ទះបាត់ទៅហើយក្រោយមកពួកគេក៏ចាប់ដើមស្ទុះមនីមនីឡើងទៅលើផ្ទះក្រោយមកអ្នកភូមិក៏បានប្រទះឃើញស្រីនោះកំពុងតែដេកស្ដុកស្ដឹងដោយជាមនុស្សគ្មានដួងវិញ្ញាណនៅក្នុងខ្លួននៅពេលនោះអំជៀនគាត់ក៏បាននិយាយឡើងថាណូកូនហើយតើមានរឿងអ្វីបានជាកូនដេកស្ដុកស្ដឹងដូច្នេះឆាប់ក្រោកឡើងកូនពេលនោះអំមានគាត់បានសម្លឹងទៅកាន់ទឹកមុខរបស់ស្រីនោះក្រោយមកគាត់ក៏បានស្ទាបជីបចរក៏បានឃើញថាជីបចររបស់នាងគឺដើរធម្មតានោះទេក៏ប៉ុន្តែនាងប្រហែលជាជួបប្រទះជាមួយនឹងអ្វីដែលគួរឲ្យភ័យខ្លាចទើបនាងស្លប់ស្ដុកស្ដឹងដូច្នេះខណៈពេលនោះអំមានគាត់ក៏បាននិយាយឡើងថាណែខ្ញុំគិតថារឿងហេតុនេះមិនចេះតែលេងសើចបានទេឆាប់ទៅហៅគ្រូឲ្យគេមកមើលទៅបើមិនអញ្ចឹងអាចបណ្ដាឲ្យស្រីនោះគ្រោះថ្នាក់ដកអាយុជីវិតក៏អាចថាបានដែរអំជៀនគាត់ក៏បាននិយាយឡើងថាណែលោកបងតើហៅគ្រូណាទៅហៅលោកគ្រូបាត់តើល្អដែរឬទេពេលនោះអំមានគាត់ក៏បានឆ្លើយតបថានឹងហើយទៅហៅលោកគ្រូបាត់មកលោកគ្រូបាត់មានទាំងវិជ្ជាមន្តអាគមមានទាំងការផ្សំថ្នាំបើសិនជាបានគាត់មកពិតជាល្អខ្លាំងណាស់រំពេចនោះសីហាដែលជាកូនប្រុសរបស់អំមានគេក៏បានទៅដល់លមមក្រោយមកគេក៏បានសួរទៅកាន់លោកអំថាអំតើស្រីនោះនឹងមានរឿងអ្វីទៅអំអំជៀនក៏បានឆ្លើយតបថាណែក្មួយមុននេះបន្តិចអំបានលើសំឡេងរបស់នាងស្រែកក៏ប៉ុន្តែមិនដឹងជាមូលហេតុអ្វីនោះទេពេលដែលអំចុះទៅលើផ្ទះទៅស្រាប់តែបានឃើញនាងសន្លប់ស្ទុកស្ដឹងនៅពីខាងមុខផ្ទះតែម្ដងណែក្មួយទៅជួយហៅលោកគ្រូបាត់ឲ្យមកទីកន្លែងនេះបន្តិចទៅបើមិនរកគ្រូនោះទេមើលទៅអាការៈរបស់ស្រីណូនេះប្រហែលជាមិនបានជាសះស្បើយឡើយរំពេចនោះនាយសីហាបានសម្លឹងទៅកាន់ទៅមុខស្រីណូគួរឲ្យអាណិតក្រោយមកគេក៏ចាប់ផ្ដើមធ្វើដំណើរចេញពីក្នុងផ្ទះរបស់អំជៀនដើម្បីសំដៅទៅផ្ទះគ្រូបាត់តាមពិតទៅសីណូជាមួយនឹងសីហាគេគឺជាគូរណ្ដឹងជាមួយនឹងគ្នារងចាំតែថ្ងៃចូលរោងតែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលដែលសីហាចូលរណ្ដឹងស្រីណូនោះគឺមានរឿងចម្រងចម្រាស់ដោយសារតែអ្នកមានមួយចំនួននៅក្នុងភូមិក៏គេពេញចិត្តទៅកាន់ស្រីណូដែរព្រោះថាស្រីណូគឺជាស្រីក្រមុំដែលមានរូបឆោមលំពណ៌ស្អាតបានព្រមទាំងចរិតរឹកពាក៏ល្អប្រសើរតើអ្នកមានម្នាក់ណាគេមិនចង់បានស្រីល្អមកធ្វើជាប្រពន្ធទៅតែដោយសារតែស្រីណូនាងមានគូកំណានចិត្តរួចទៅហើយនាងគឺព្រមទទួលយកតែសីហាម្នាក់ប៉ុណ្ណោះធ្វើជាប្តីរបស់នាងមួយសន្ទុះក្រោយមកសីហាក៏បានទៅដល់មុខផ្ទះរបស់លោកគ្រូសំបត្តិបន្ទាប់ពីទៅដល់គេក៏បានស្រែកឡើងខ្លាំងខ្លាំងសំឡេងនោះបានធ្វើឲ្យសត្វឆ្កែនៅក្រោមផ្ទះរបស់លោកគ្រូសំបត្តិចាប់ដើមព្រុសព្រមព្រមគ្នាសំឡេងឆ្កែព្រុសក៏បានរំខានទៅដល់ដំណេករបស់លោកគ្រូបាត់ក្រោយមកគាត់ក៏បានក្រោកឡើង
នៅពេលនោះគាត់ក៏បាននិយាយទៅកាន់ប្រពន្ធគាត់ថាម៉ែវាហើយចោះឆ្កែអីក៏វាព្រុសព្រុសយ៉ាងនេះក្រោយមកគាត់ក៏បានផ្ទៀងត្រចៀកស្ដាប់ស្របជាមួយនឹងសំឡេងឆ្កែព្រុសក៏បានឮសំឡេងមនុស្សម្នាក់ទៀតស្រែកហៅគាត់ពីខាងមុខផ្ទះផងដែរគ្រូបាទគាត់ក៏បាននិយាយទៅកាន់ប្រពន្ធគាត់ថាណែម៉ែវាដូចជាបានឮសំឡេងមនុស្សស្រែកហៅពីខាងមុខផ្ទះក្រោយមកប្រពន្ធគាត់ក៏បានផ្ទៀងត្រចៀកស្ដាប់រួចឆើយបានឮសំឡេងនោះស្រែកហៅពីខាងមុខផ្ទះមែនបន្តិចមកស្រាប់តែលោកគ្រូបាទក៏បានបើកបង្អួចគាត់ក៏បានឃើញបរោះម្នាក់កំពុងតែឈរកាន់ចង្កៀងម៉ាំងសង់ពីខាងមុខផ្ទះរបស់គាត់ហើយគាត់ក៏បានស្គាល់ដែរថាអ្នកកំឡោះនេះគេគឺជាសីហាជាកូនអ្នកនៅក្នុងភូមិរបស់គាត់នេះឯងអំបត្តិគាត់ក៏បានសម្លឹងមុខប្រពន្ធក្រោយមកគាត់ក៏បាននិយាយឡើងថាយេតើសីហាគេធ្វើដំណើរមកផ្ទះយើងទាំងយប់ប្រឡប់នេះមានកិច្ចការអ្វីទៅប្រហែលជាមានអ្នកឈឺថ្កាត់ទេមិនដឹងក្រោយពីនិយាយរួចលោកគ្រូបាត់ក៏ចាប់ដើមបើកទ្វារផ្ទះដើរសំដៅមកកាន់របងនៅពេលដែលឃើញលោកគ្រូចុះមកពីលើផ្ទះសីហាគេក៏បានស្រែកឡើងថាលោកគ្រូសូមធ្វើដំណើរទៅផ្ទះរបស់អំជិនបន្តិចទៅស្រីណូមិនដឹងជាមានរឿងអ្វីនោះទេនាងបានសន្លប់ស្ទុកស្ដឹងនៅពេលខ្មុកផ្ទះឥឡូវនេះដាស់ក៏ដាស់មិនក្រោកដែរនៅពេលនោះលោកគ្រូបានគាត់ក៏បាននិយាយឡើងថាយេមានរឿងរ៉ាវដូច្នេះផងនឹងហើយចាំលោកគ្រូមួយផ្លែតសិនទៅលោកគ្រូឡើងទៅយកសំភារៈសិននៅពេលនោះលោកគ្រូសម្បត្តិគាត់ក៏បានទៅរៀបចំសំភារៈរបស់គាត់រួចឆាយផ្ដែផ្ដាំប្រពន្ធឲ្យបានបិទទ្វារផ្ទះបន្ទាប់ពីនោះមកគាត់ក៏ចាប់ដើមធ្វើដំណើរសំដៅជាមួយនឹងសីហាដើម្បីទៅផ្ទះរបស់លោកអំជៀនបន្ទាប់ពីទៅដល់គាត់បានឃើញពន្លឺភ្លើងព្រមព្រៀតកំពុងតែឆៅអ៊ូអរពីខាងមុខផ្ទះរបស់អំជៀននោះពេលដែលលោកគ្រូបានទៅដល់អ្នកផ្ទះក៏ចាប់ដើមអញ្ជើញលោកគ្រូឡើងទៅលើផ្ទះលោកគ្រូបានទៅសង្កេតមើលអាការៈរបស់ស្រីណូនៅពេលនោះគាត់ក៏បានស្ទាបជីពចររួចឆើយក៏បានឃើញថាគ្មានអ្វីខុសប្លែកពីធម្មតានោះទេក៏ប៉ុន្តែទោះជាលោកគ្រូដាក់ថ្នាំយ៉ាងណាក៏ស្រីណូនៅតែមិនក្រោកនៅពេលនោះលោកគ្រូគាត់ក៏បានសួរទៅកាន់អំជៀនថាណែលបងជៀនតើស្រីណូគេសន្លប់ស្ដុកស្ដឹងដោយសារតែមូលហេតុអ្វីទៅបានជាខ្ញុំដាក់ថ្នាំហើយនាងនៅតែមិនដឹងខ្លួនដូច្នេះពេលនោះអំជៀនគាត់ក៏បាននិយាយឡើងថាលោកគ្រូមុននេះបន្តិចខ្ញុំបានលើសំឡេងរបស់នាងស្រែកក្រោយមកខ្ញុំពីអ្នកប្តីប្រពន្ធក៏បាននាំគ្នាចុះទៅដីស្រាប់តែពេលនោះខ្ញុំបានឃើញស្រីណូកូនស្រីខ្ញុំនេះនាងសន្លប់ស្ដុកស្ដឹងចំណែកឯនៅក្បែរខ្លួនរបស់នាងហាក់ដូចជាមានស្រមោលខ្មៅខ្មៅមួយនៅក្បែរផងដែរបន្ទាប់ពីខ្ញុំចោះទៅស្រមោលខ្មៅនោះក៏បានប្រែក្លាយទៅជាដុំភ្លើងរួចឆ្លងហោះចេញពីទីកន្លែងនេះបាត់ទៅមិនដឹងជាស្រមោលខ្មៅនោះគឺជាអ្វីឲ្យពិតប្រាកដទេលោកគ្រូនៅពេលនោះលោកគ្រូគាត់ក៏បាននិយាយឡើងថាវិវរហើយស្រីនោះប្រហែលជាលុះប្រលឹងដោយសារតែឃើញពពួកខ្មោចព្រាយបិសាចនេះហើយម្យ៉ាងទៀតប្រហែលជាពពួកខ្មោចព្រាយនេះវាបានធ្វើការសន្តំទៅលើនាងទៀតផងដូច្នេះយើង
ត្រូវតែរកថ្នាំសង្កូវមកព្យាបាលនាងបើសិនមិនទាន់ពេលទេរូបកាយនាងត្រជាក់នាងប្រកាសខ្លាចទៅជាខ្មោចពិតប្រកាសហើយអ្នកភូមិទាំងអស់គ្រាន់តែបានឮសម្ដីរបស់លោកគ្រូភ្លៀមពួកគេក៏ចាប់ផ្ដើមបើកភ្នែកធំធំរួចហើយសម្លឹងមកគ្នាអំជៀនគាត់ក៏បាននិយាយឡើងថាលោកគ្រូតើថ្នាំនោះគឺជាថ្នាំអ្វីហើយទៅរកនៅទីកន្លែងណាទៅលោកគ្រូបាទគាត់ក៏បាននិយាយឡើងថាថ្នាំនោះមិនមែនងាយស្រួលរកនោះទេអ្នកខ្លះហៅប្រទាលសម្រាប់ចំណែកឯខាងមុនអាគមគ្រូគេហៅថាប្រទាលព្រាយប្រទាលនោះយកមកកិនរួចហើយដាក់ជាមួយនឹងទឹកឲ្យនាងផឹកប្រកាសជាធ្វើឲ្យនាងដឹងខ្លួនវិញពិតជាមិនខានក៏ប៉ុន្តែវាពិបាករកខ្លាំងណាស់ប្រភេទប្រទាលទាំងអស់នេះដោះតែនៅតាមតំបន់ព្រៃខ្មោចព្រៃតៃហោងនិងទីកន្លែងមានចំហាយត្រជាក់ត្រជាក់តែប៉ុណ្ណោះនៅពេលនោះអំជៀនគាត់ក៏បានសួរទៅកាន់លោកគ្រូថាតើធ្វើយ៉ាងម៉េចទៅបានជាយើងស្គាល់ប្រទាលនោះបានបើពេលជប់ដូច្នេះតើអាចរកវាបានទេលោកគ្រូលោកគ្រូគាត់ក៏បានឆ្លើយតបថាណែតាមខ្ញុំដឹងទៅខ្ញុំក៏ធ្លាប់ឃើញជាតារបស់ខ្ញុំប្រើប្រាស់ប្រទាលនោះដែរក៏ប៉ុន្តែវាកន្លងយូរឆ្នាំហើយតែខ្ញុំចាំបានថាជាតារបស់ខ្ញុំគាត់ទៅយកប្រទាលនោះដើមប្រទាលគឺពោពេញទៅដោយសត្វអំពិលអំពែកបើសិនជាយើងធ្វើដំណើរចូលទៅក្នុងព្រៃពេលយប់សត្វអំពិលអំពែកវាប្រកាសជាទៅរោមនៅដើមប្រទាលនោះឡើងពេញតែម្ដងចំណែកឯផ្ការបស់វាមានពន្លឺក្រហមព្រាលព្រាលវាមិនពិបាកគាត់សម្គាល់នោះទេតែសំខាន់នោះវានៅតែកន្លែងគ្រោះថ្នាក់ដែលមានចំហាយត្រជាក់ដែលមានចំហាយពពកខ្មោចព្រាយច្រើនអញ្ចឹងហើយទៅខាងគ្រូខ្មោចគេហៅវាថាប្រទាលព្រាយអំស្រីដែលជាប្រពន្ធរបស់អំជៀនគាត់ក៏បាននិយាយទៅកាន់ប្តីគាត់ថាឲ្យវាតើធ្វើយ៉ាងម៉េចទៅទើបអាចយកថ្នាំនោះមកបានតើអ្នកណាជាអ្នកធ្វើដំណើរចូលទៅកាន់ព្រៃខ្មោចនៅពេលនោះអំជៀនគាត់ដកដង្ហើមធំដោយសារតែអាត្មានេះទៅហើយគ្មានអ្នកណាហ៊ានធ្វើដំណើរចូលទៅកាន់ព្រៃខ្មោចនោះទេបើសិនជាធ្វើដំណើរចូលទៅអាត្មានេះប្រហែលជាមិនទាន់បានចេញមកវិញផងស្លាប់មុនខ្មោចនៅក្នុងផ្ទះនេះទៅទៀតអំជៀនគាត់រងនឹកប្រាអ្នកណាទៅមិនបានក្រោយមកគាត់ក៏បាននិយាយឡើងថាលោកគ្រូបើសិនជាអញ្ចឹងសូមឲ្យខ្ញុំធ្វើដំណើរចូលទៅកាន់ព្រៃខ្មោចទៅចោះតែនៅពេលនោះសីហាគេក៏បាននិយាយថាមិនបាច់ទេលោកអំទុកឲ្យខ្ញុំជាអ្នកធ្វើដំណើរចូលទៅស្រីនោនាងជាអនាគតប្រពន្ធរបស់ខ្ញុំខ្ញុំមិនឲ្យនាងមានរឿងទុកភ័យអ្វីនោះទេតែនៅពេលនោះលោកគ្រូបាននិយាយឡើងថាណែសីហានេះមិនមែនជារឿងលេងសើចនោះទេព្រៃខ្មោចនេះសំបីតែពេលថ្ងៃគេមិនចង់ហ៊ានធ្វើដំណើរចូលទៅផងពេលជប់គឺសម្បូរទៅដោយពពួកវិញ្ញាណខ្មោចព្រាយបិសាចម្យ៉ាងទៀតឯងគ្មានមន្តអាគមអ្វីបន្តិចជាប់ខ្លួនតតែសោះតែឯងចូលទៅក្នុងព្រៃនោះយ៉ាងម៉េចទៅចូលទៅឯងប្រកាសជាស្លាប់សីហាគេក៏បាននិយាយឡើងថាលោកគ្រូឲ្យតែមានជំនឿទោះជា 10% 20% ក៏ដោយក៏ខ្ញុំត្រូវទៅធ្វើដំណើរចូលទៅក្នុងព្រៃនោះដែរខ្ញុំមិនអាចសម្លឹងឃើញគូនឹងដឹងរបស់ខ្ញុំស្លាប់នៅពីខាងមុខដោយមិនជួយនោះទេឥឡូវនេះតើខ្ញុំគួរធ្វើយ៉ាងម៉េចបន្ត
តែនៅពេលនោះអ្នកភូមិក៏ចាប់ផ្ដើមអង្វរលោកគ្រូម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់ក្រោយមកលោកគ្រូសំបត្តិគាត់ក៏បាននិយាយឡើងថាណាហើយតាចោះដោយសារតែខ្ញុំបានឃើញសីហានេះគឺជាមនុស្សម៉ឹងម៉ាត់និងមានភាពស្មោះត្រង់ខ្ញុំសុកចិត្តធ្វើដំណើរចូលទៅកាន់ព្រៃខ្មោចទាំងជប់នេះទៅជាមួយគេចោះសង្ឃឹមថាពួកខ្ញុំនឹងអាចជួបជាមួយនឹងប្រទាលព្រាយហើយយកវាមកព្យាបាលជំងឺរបស់ស្រីណូឲ្យជាសះស្បើយឡើងវិញអ្នកភូមិក៏នាំគ្នាត្រេកអររួចឆៃលើកដៃសំពះទៅកាន់លោកគ្រូសំបត្តិក្រោយមកលោកគ្រូក៏បានទៅរៀបចំសម្ភារៈអាគមនិងកាំភ្លើងធ្វើដំណើរសំដៅទៅកាន់ព្រៃខ្មោចព្រៃខ្មោចនោះគឺជាព្រៃដែលគួរឲ្យខ្លាចសម្បូរទៅដោយដើមឈើធំធំមានភ្លើងវិញ្ញាណព្រៃហោះសន្ធឹកសន្ធាប់មិនដើរលុះពេលម្ចាស់ទៀតទីកន្លែងនោះកំរមានអ្នកធ្វើដំណើរចូលទៅណាស់ចូលទៅប្រហែលជាគ្មានជីវិតចេញមកវិញនោះទេមូលហេតុដែលគេដាក់ឈ្មោះឲ្យថាព្រៃខ្មោចគឺជាទីកន្លែងដែលសម្បូរទៅដោយពពួកខ្មោចព្រាយឬក៏ពពួកសត្វកាចសាហាវចាំស៊ីសាក់សពនិងចាំស៊ីសាច់មនុស្សនៅពេលដែលគេធ្វើដំណើរចូលទៅក្នុងព្រៃនោះអ្នកចូលទៅនឹងខ្លាចទៅជាខ្មោចមិនអាចត្រឡប់មកវិញអ្នកភូមិក៏បានហៅតតគ្នាថាព្រៃខ្មោចព្រៃខ្មោចទៅក្រោយមកអ្នកទាំងពីរនាក់ក៏ចាប់ផ្ដើមបន្តដំណើរអស់រយៈពេលប្រហែលជា2ម៉ោងពួកគាត់ក៏បានធ្វើដំណើរទៅដល់ច្រកចូលទីកន្លែងព្រៃខ្មោចនៅពេលនោះចំពាក់កណ្ដាលអាទិត្យល្មមលោកគ្រូសំបត្តិគាត់ក៏បានសម្លឹងមុខសៃហាហើយគាត់ក៏បានសួរថាយ៉ាងម៉េចដែរសៃហាតើឯងខ្លាចឬទេណឯងសម្លឹងទៅខាងមុខនោះទៅឃើញដំភ្លើងទាំងអស់នោះដែរឬអត់វាគឺជាដំភ្លើងរបស់ពពួកខ្មោចព្រាយបិសាចនោះឯងពេលនោះសៃហាក៏បានឆ្លើយតបទៅកាន់លោកគ្រូថាលោកគ្រូដំណាក់ការនេះទៅហើយខ្លាចក៏ត្រូវទៅចូលមិនខ្លាចក៏ត្រូវទៅចូលដែរពួកយើងឆាប់ធ្វើដំណើរចូលទៅនៅពេលនោះសៃហាជាមួយនឹងលោកគ្រូក៏ចាប់ដាំទៀនកំភ្លើងយកមកកាន់ភ្ជាប់នឹងដៃរួចហើយស្រុតដំណើរចូលទៅក្នុងព្រៃនោះគ្រាន់តែដើរចូលបានបន្តិចស្រាប់តែពួកគាត់បានឮសម្រែកស្រែកយំហាក់ដូចជាសំឡេងពពួកខ្មោចព្រាយកំពុងតឡងបន្លាយទៅកាន់ពួកគាត់អញ្ចឹងសំឡេងទាំងអស់នោះធ្វើឲ្យសីហាញ័រខ្លួនចំប្រប់ចាប់ដាំបាច់ញើសពេញដៃពេញថ្ងាសរួចឆោចចេះតែសម្លឹងឆ្វេងស្ដាំក្រោយមកគេស្រាប់តែបានឃើញមនុស្សស្លៀកពាក់សជាច្រើនកំពុងតែដើរសំដៅមករកពួកគេខណៈពេលនោះសីហាក៏បាននិយាយទៅកាន់លោកគ្រូថាលោកគ្រូពពួកខ្មោចព្រាយកំពុងតែដើរសំដៅមករកជើងហើយលោកគ្រូសម្បត្តិគាត់ក៏ចាប់ផ្ដើមទៅកាប់យកដីខ្សាច់មួយក្ដាប់នៅនឹងដៃរួចឆោចសូត្រសែប្រសិទ្ធិមន្តអាគមនៅក្នុងពេលនោះលោកគ្រូក៏បានយកទៅឲ្យសេហាដាក់ចូលទៅក្នុងហបៅអាវបន្ទាប់ពីនោះទៅពពួកខ្មោចព្រាយមិនអាចចូលមកជិតខ្លួនរបស់ពួកគាត់បាន
ដោយសារតែអំណាចមន្តគមរបស់លោកគ្រូសម្បត្តិនេះឯងមិនត្រឹមតែប៉ុណ្ណោះលោកគ្រូសម្បត្តិក៏ចាប់ដើមសូត្របាលីមន្តគមដាក់ទៅលើដីខ្សាច់រួចហើយចោលសម្ដៅទៅរកខ្មោចដែលស្លៀកពាក់សសកំពុងតែដើរសម្ដៅមករកពួកគាត់នោះឯងអំណាចនៃមន្តគមនោះធ្វើឲ្យពពួកខ្មោចភ័យបាក់ស្មាតនាំគ្នាហោះហើរដើរចេញពីទីកន្លែងនេះរស់សាត់បាត់អស់រលីងសំឡេងស្នូបេះដូងរបស់សីហាក៏ចាប់ដើមលោតញាប់ឡើងញាប់ឡើងដោយសារតែតំបន់ព្រៃនេះគឺជាទីកន្លែងគួរឲ្យខ្លាចពិតប្រាកដមែនដើរបានមួយសន្ទុះគេស្រាប់តែប្រទះឃើញលោកយាយចាស់ម្នាក់កំពុងតែអង្គុយស្រងេះស្រងោចត្បងក្បាលចំគង់សំឡឹងទៅកាន់ដីក្រាន់តែឃើញភ្លាមលោកគ្រូក៏ចាប់ដើមទាញកំភ្លើងរបស់គាត់តម្រង់បាញ់សំដៅទៅរកយាយចាស់នោះតែរំពេចនោះសីហាគេក៏បានខាត់ក្រោយមកគេក៏បាននិយាយឡើងថាលោកគ្រូធ្វើអីហ្នឹងនោះគឺជាស្ត្រីចាស់ប្រហែលជាគាត់កំពុងតែមានទុកទេដឹងលោកគ្រូសម្បត្តិក៏បានឆ្លើយតបទៅកាន់សីហាថាណែឯងឈួតទេអីនៅក្នុងព្រៃខ្មោចតាមានមនុស្សចាស់ណាមកអង្គុយយំស្រងេះស្រងោចតែម្នាក់ឯងទៅខ្ញុំទាយថាបើសិនជាមិនមែនខ្មោចក៏ជាពពួកព្រីខ្លាដែរខណៈពេលនោះសីហាក៏បានសម្លឹងទៅកាន់យាយចាស់នោះមួយផ្លែតក្រោយមកយាយចាស់ក៏ចាប់ដើមក្រោកឡើងរួចឆោចាប់ដើមញញឹមនិងសើចទៅកាន់សីហាសំឡេងសើចនោះធ្វើឲ្យសីហាផុតភ័យយ៉ាងខ្លាំងក្រោយមកស្ត្រីចាស់ក៏បានប្រែក្លាយទៅជាពពួកព្រាយរួចឆាយលោតសង្គ្រប់សំដៅទៅកាន់លោកគ្រូលោកគ្រូទាញកំភ្លើងបាញ់មិនទាន់នៅក្នុងពេលនោះសីហាក៏បានស្ទុះទៅប្រតបប្រតាយក៏ប៉ុន្តែអំណាចព្រាយនេះខ្លាំងណាស់សីហាមិនអាចទប់ទល់ជាមួយនឹងព្រាយនេះបានទេរំពេចនោះព្រាយក៏ចាប់ដាំបញ្ចេញចង្កូមរបស់ខ្លួនរួចឆោចទៅលោតសង្គ្រប់លើលោកគ្រូបំងចង់សម្លាប់លោកគ្រូមុនក៏ប៉ុន្តែលោកគ្រូសម្បានគាត់ក៏ចាប់ផ្ដើមទាញកំបិតរបស់គាត់រួចឆោចចាក់ទម្លុះទៅលើខ្លួនរបស់យាយព្រៃនោះក្រោយពីត្រូវមួយកំបិតអាគមយាយព្រៃក៏ចាប់ផ្ដើមខ្ទាតប៉ាងទៅក្រោយរំពេចនោះផងដែរលោកគ្រូចាប់ផ្ដើមប្រសិទ្ធីសូត្រស្តាប់អាគមដាក់រួចឆោចគាត់ក៏បានគប់កំបិតសំដៅទៅកាន់ព្រៃចាស់នោះដោយសារតែអំណាចអាគមធ្វើឲ្យព្រះចាស់រលែងបាត់ខ្លួនចេញពីទីកន្លែងនោះទៅសីហាកាន់តែមានការភ័យខ្លាចដោយសារតែបានឃើញយាយចាស់នោះពពួកខ្មោចព្រាយអាចតំណែងខ្លួនជាអ្វីក៏បានមកបោកបញ្ឆោតមនុស្សអញ្ចឹងទេតើបានជាមានមនុស្សស្លាប់នៅក្នុងព្រៃនេះជាបន្តបន្ទាប់ប្រហែលជាពួកគេបានជួបរឿងដូចជាពួកសីហានេះដែរហើយពេលនោះលោកគ្រូបានដើរទៅយកកំបិតរបស់គាត់រួចឆោយគាត់បាននិយាយឡើងថាណែនៅក្នុងព្រៃនេះសម្បូរគ្រោះថ្នាក់ណាស់ក្មួយឯងត្រូវតែមានការប្រុងប្រយ័ត្នផងពពួកខ្មោចព្រៃមានគ្រប់ទីកន្លែងម្យ៉ាងទៀតវាអាចតំណែងខ្លួនធ្វើជាមនុស្សបំភាន់ភ្នែករបស់យើងទៀតផងអ្នកទាំងពីរនាក់ចាប់ដើមកាន់កំភ្លើងរបស់គាត់ដើរយឺតៗជាន់ទៅលើស្លឹកឈើងាប់ងាប់ចំណែកឯភ្នែករបស់លោកគ្រូរំពេចរកមើលសត្វអំពិលអំពែកបើសិនជាទីកន្លែងណាមានវងសត្វអំពិលអំពែកហោះជុំវិញទីកន្លែងនោះច្រើនប
រកបជាមានប្រទាលព្រាយពិតជាមិនខាននោះទេដើមមួយសន្ទុះដើមឈើធំធំបានឮសំឡេងប្រងប្រៅប្រងប្រៅមិនដឹងថាសំឡេងនោះគឺជាសំឡេងរបស់ពពួកសត្វព្រៃឬក៏ជាសំឡេងពពួកខ្មោចព្រាយបិសាចកំពុងតែឡងបន្លាចមកកាន់ពួកគាត់នោះឡើយបន្តិចក្រោយមកស្រាប់តែពួកគាត់បានឮសំឡេងជ្រូកព្រៃស្រែកឡើងខ្លាំងខ្លាំងសីហាបើកភ្នែកធំធំរួចឆោយសួរទៅកាន់លោកគ្រូថាលោកគ្រូគឺជាសំឡេងរបស់ជ្រូកព្រៃមែនឬទេតែវាបានជួបជាមួយនឹងសត្វខ្លាទេដឹងលោកគ្រូក៏បានឆ្លើយតបថាអើសំឡេងវានៅក្បែរក្បាលនេះទេទៅអាចមើលវាបន្តិចទៅរំពេចនោះអ្នកទាំងពីរនាក់ក៏ចាប់ផ្ដើមកាន់ចន្លោះដើរសំដៅទៅកាន់ទិសដៅដែលពួកគាត់បានឮសំឡេងជ្រូកព្រៃស្រែកបន្ទាប់ពីចូលទៅដល់គាត់មិនបានជួបជាមួយនឹងសត្វខ្លាអ្វីនោះទេតែបែរជាបានជួបជាមួយនឹងពពួកសត្វបិសាចម្យ៉ាងដែលមានរូបរាងស្រដៀងនឹងមនុស្សតែតូចតូចភ្នែករបស់វាក្រហមក្រហមចង្កូមស្រួចស្រួចពួកវាមានចំនួនប្រហែលជាជិត10ក្បាលវាកំពុងតែនាំគ្នាហែកស៊ីសត្វជ្រូកព្រៃនោះបន្ទាប់ពីឃើញអ្នកទាំងពីរកាន់ចន្លោះភ្លើងដែលចូលទៅដល់ពពួកបិសាចទាំងអស់នោះក៏ចាប់ផ្ដើមនាំគ្នារត់ប្រញាច់ប្រញាច់រួចឆោយកិច្ចខ្លះឡើងលើដើមឈើខ្លះទៀតក៏រត់ចូលកំពោតព្រៃលោកគ្រូបាននិយាយទៅកាន់សីហាថាតោះកុំធ្វើអីវាអីពួកនេះប្រហែលជាវាមិនរករឿងជាងទេឆាប់ធ្វើដំណើរចេញពីទីនេះបន្តកិច្ចការយើងល្អជាងក្រោយមកលោកគ្រូជាមួយនឹងសីហាក៏បានធ្វើដំណើរចេញពីទីកន្លែងនេះទៅក្រោយពីអ្នកទាំងពីរចេញបាត់ពពួកបិសាចនេះក៏ចាប់ដើមនាំគ្នារត់សំដៅមករកចំណីរបស់វាសាជាថ្មីទៅក្រោយពីពួកគាត់ដើរបានមួយសន្ទុះទៀតស្រាប់តែបានឮសំឡេងសត្វខ្លាស្រែកក្រហឹមរំពេចនោះអ្នកទាំងពីរនាក់ក៏ចាប់ដើមសម្លឹងមុខគ្នាពេលនោះលោកគ្រូក៏បាននិយាយទៅកាន់សីហាថាណែសំឡេងសត្វខ្លាឮច្បាស់ច្បាស់វាប្រហែលជានៅមិនឆ្ងាយពីពួកយើងនោះទេឯងត្រូវតែមានការប្រុងប្រយ័ត្នកាន់កាំភ្លើងឲ្យជាប់ក្រោយពីដើរបានមួយផ្លែតស្រាប់តែសត្វខ្លាធំមួយក្បាលក៏ចាប់ផ្ដើមហក់សុគ្រប់សំដៅមករកពួកគាត់ភ្លាមភ្លាមសត្វខ្លានោះគឺជាសត្វខ្លាធម្មតាវាមិនមែនជាពពួកព្រៃខ្លាអ្វីនោះឡើយនៅក្នុងពេលនោះអ្នកទាំងពីរនាក់ក៏ចាប់ផ្ដើមបាញ់សំដៅទៅរកសត្វខ្លានោះជាច្រើនគ្រាប់តែសត្វខ្លាគេចោះគេចឡើងវាក៏បានរត់ចេញពីទីកន្លែងនេះចូលទៅក្នុងកំពតព្រៃបាត់សីហាបំរុងនឹងដេញតាមប្រហារសត្វខ្លានោះតែលោកគ្រូគាត់បាននិយាយថាកុំអីកុំអីមិនបាច់ទេវាមិនមែនជាព្រៃខ្លាឡើយតែត្រូវប៉ុន្មានគ្រាប់នេះវាប្រកាសជាបាក់ស្បាតថ្មីត្បិតតែកំភ្លើងរបស់ពួកជើងបាញ់មិនចំកោដៅស្លាប់មែនក៏ប៉ុន្តែក៏ធ្វើឲ្យវាមានរបួសធ្ងន់ធ្ងរដែរបន្តដំណើរដើរទៅមុខទៅជួយរំពេញមើលទីកន្លែងណាដែលមានអំពើលំពេចច្រើនពួកយើងធ្វើដំណើរទៅទីកន្លែងនោះទៅក្រោយពីដើរចូលទៅក្នុងព្រៃកាន់តែជ្រៅបន្តទៀតទីកន្លែងនេះប្រែជាស្ងាត់ជ្រងំសំបីតែសំឡេងសត្វតូចតាចក៏មិនបានលើកដែរកន្លែងនេះស្ងាត់គួរឲ្យចម្លែករំពេចនោះសីហាក៏បានសួរទៅកាន់លោកគ្រូថាលោកគ្រូម្តេចក៏ធ្វើដំណើរចូលទៅក្នុងព្រៃយូរទៅកាន់តែស្ងាត់ទៅស្ងាត់ទៅអញ្ចឹងសំបីតែសំឡេងពពួកសត្វព្រៃឬក៏ពពួកខ្មោចព្រៃក៏មិនឃើញ
នៅពេលនោះលោកគ្រូក៏បានក្រវីក្បាលដោយសារតែគាត់ក៏មិនដឹងមូលហេតុនេះដែរក្រោយមកពួកគាត់ក៏ចាប់ដើមរំពៃរកមើលស្រាប់តែពួកគាត់ប្រទះឃើញថាមានវងសត្វអំពិលអំពែករាប់សែនរាប់លានក្បាលកំពុងតែហោះរសាត់អណ្ដែតនៅទីកន្លែងមួយលោកគ្រូបានញញឹមក្រោយមកគាត់បាននិយាយឡើងថាតោះសីហាសំដៅទៅទីកន្លែងនោះទៅប្រហែលជាទីកន្លែងដែលមានប្រទាលព្រាយហើយអ្នកទាំងពីរនាក់បានធ្វើដំណើរយ៉ាងប្រញាប់ប្រញាប់ក្រោយមកពួកគាត់ក៏បានទៅដល់ទីកន្លែងនោះបន្ទាប់ពីទៅដល់ស្រាប់តែបានឃើញវងអំពិលអំពែកកំពុងតែចោមរោមទៅលើដើមប្រទាលព្រាយដើមប្រទាលនោះមានផ្កាច្រើនណាស់ចំណែកឯផ្ការបស់វាមានពន្លឺក្រហមព្រាលព្រាលនៅពេលនោះលោកគ្រូបាននិយាយថាណែកំតនអសំឡឹងមើលឆ្វេងស្ដាំទៅក្រែងលោកមានពពួកខ្មោចព្រាយបិសាចនៅជាមការពារនៅពេលនោះពួកគាត់ស្វែងរកខំប្រឹងសំឡឹងជុំវិញខ្លួនក៏ប៉ុន្តែមិនបានឃើញអ្វីចម្លែកនោះទេពេលដែលពួកគាត់បំរុងនឹងចូលទៅបេះផ្ការបស់ប្រទាលព្រាយនោះទៅហើយស្រាប់តែសំឡេងមួយបាននិយាយឡើងថាណៃវើយពួកឯងចូលមកទីកន្លែងនេះធ្វើអ្វីលោកគ្រូនិងសីហាក៏ចាប់ដើមភ្ញាក់ព្រឺតក្រោយពីគាត់ក្លេកទៅស្រាប់តែបានឃើញតាចាស់ម្នាក់មានសក់វែងកំពុងតែអង្គុយនៅលើក្តាមឈូសបរានមួយលោកគ្រូសម្បត្តិគាត់ក៏បាននិយាយឡើងថាលោកតាតើលោកតាជាអ្វីហើយមកនៅទីកន្លែងនេះដើម្បីអ្វីដែរទៅតាចាស់នោះក៏បានឆ្លើយតបថាណៃវើយទីកន្លែងនេះជាទីកន្លែងរបស់យើងសំណួរមួយនេះគួរតែយើងជាអ្នកសួរឯងទេតើពួកឯងចូលមកក្នុងព្រៃនេះមានកិច្ចការអ្វីទៅលោកគ្រូបាននិយាយថាអត់ទោសលោកតាពួកខ្ញុំជាអ្នកធ្វើដំណើរចេញមកពីស្រុកភូមិចូលមកក្នុងព្រៃដើម្បីបេះផ្កាប្រទាលព្រាយនេះយកទៅជួយអាយុជីវិតមនុស្សតាចាស់ក៏បាននិយាយថាថាម៉េចរបស់ស័ក្តិសិទ្ធិដូច្នេះឯងថាចង់បេះគឺបេះបានមែនឬទេឯងមិនសុំការអនុញ្ញាតពីជើងផងពួកឯងនេះប្រហើនខ្លាំងណាស់នៅក្នុងពេលនោះលោកគ្រូសម្បត្តិក៏បាននិយាយថាលោកតាគឺខ្ញុំមកជួយអាយុជីវិតមនុស្សនោះទេបើសិនជាលោកតាមិនឲ្យខ្ញុំបេះនោះក៏ខ្ញុំត្រូវតែបេះដែរតាចាស់ក៏បាននិយាយទៅកាន់លោកគ្រូសម្បត្តិថាបើសិនជាឯងមានសមត្ថភាពឯងចូលទៅបេះវាយកទៅផ្ទះទៅរំពេចនោះលោកគ្រូសម្បត្តិក៏ចាប់ដើមទាញកំបិតរបស់គាត់ឡើងលើរួចឆាយប្រសិទ្ធីសោតស្តាយមន្តគមនៅទីកន្លែងនេះក៏ចាប់ដើមមានខ្យល់បក់បោកចឹងខ្លាំងស្របពេលនោះផងដែរក៏មានផ្លេចបន្ទោឆ្វេងឆ្វាច់កាត់ឡើងដោយសារតែមន្តអាគមនៅខាងខ្លារបស់គាត់នោះឯងក្រោយពីសូត្រមន្តអាគមរួចគាត់ក៏ចាប់ផ្ដើមដើរសំដៅទៅរកដើមប្រទាលព្រាយក៏ប៉ុន្តែគ្រាន់តែគាត់ដើរចូលទៅជិតបន្តិចស្រាប់តែគាត់បែរជាប៉ាំងខ្ទាតមកក្រោយប្រវែងប្រហែលជា4-10ម៉ែត្រលោកគ្រូបើកភ្នែកធំធំរួចហើយសម្លឹងទៅកាន់មុខសីហានៅពេលនោះលោកគ្រូក៏ចាប់ផ្ដើមប្រណម្យដៃសោតអគមចូលទៅទីកន្លែងនោះសាជាថ្មីម្ដងទៀតលោកគ្រូចូលម្ដងជាពីរដងគាត់នៅតែបាំងខ្ទាតថយក្រោយដោយសារតែអំណាចនៃដើមនោះមានអានុភាពខ្លាំងពេកក្រោយមកលោកគ្រូក៏ចាប់ផ្ដើមមានរបួសធ្ងន់ធ្ងរដោយសារតែគាត់ប៉ាវមកម្ដងបោកផ្ទប់ជាមួយនឹងដើមឈើ
សៃហាក៏បាននិយាយទៅកាន់លោកគ្រូថាលោកគ្រូឈប់ចោលទៅទៀតទៅបើមិនអញ្ចឹងទេលោកគ្រូប្រកាសជាស្លាប់ដោយសារតែក្រំក្នុងពិតជាមិនខានទុកឲ្យខ្ញុំជាអ្នកចោលទៅវិញម្ដងលោកគ្រូសម្បត្តិគាត់ក៏បាននិយាយឡើងថាណែសៃហាមិនមែនលេងសើចទេទីកន្លែងនោះអស្ចារ្យណាស់សំបីតែមុនអាគមខ្លាំងខ្នាតឲ្យយើងនៅតែមិនអាចចូលចិត្តដើមប្រទាលព្រៃនោះបានផងតើឯងសំអាងទៅលើអ្វីសៃហាក៏បានដើរចូលទៅចិត្តដើមប្រទាលនោះខណៈពេលនោះលោកតាក៏បានសួរទៅកាន់សៃហាថាណែអាអ្នកកំឡោះតើឯងព្យាយាមយកផ្កាប្រទាលព្រៃនេះយកទៅធ្វើអ្វីទៅសៃហាគេក៏បាននិយាយទៅកាន់លោកតាថាបាទលោកតាគឺខ្ញុំយកទៅជួយគូដណ្ដឹងរបស់ខ្ញុំដោយសារតានាងបានសន្លប់ស្ដងស្ដឹងពុំបានដឹងខ្លួននោះទេតាចាស់ក៏បាននិយាយទៅកាន់សៃហាថាយើងឲ្យឯងបានប្រទាលនេះក៏ប៉ុន្តែត្រូវដូរជីវិតត្រូវតែមានមនុស្សម្នាក់នៅចាំដើមទីកន្លែងនេះបន្តពីយើងពេលនោះលោកគ្រូសម្បត្តិក៏បាននិយាយថាណែសៃហាឯងកុំជឿសម្ដីរបស់តាចាស់នោះអីបើឯងនៅទីកន្លែងនេះឯងនឹងខ្លាចទៅជាខ្មោចព្រាយមិនងាយបានទៅចាប់ជាតិនោះទេដោយសារតែឯងនៅចាំដើមប្រទាលនេះសៃហាគេក៏បាននិយាយទៅកាន់លោកគ្រូសម្បត្តិថាមិនអីទេលោកគ្រូខ្ញុំសុខចិត្តនៅទីកន្លែងនេះឲ្យតែស្រីនោះនាងមានជីវិតក្រោកឡើងមកវិញទៅការជួយមនុស្សគឺសំខាន់ខ្លាំងណាស់លោកគ្រូពេលនោះតាចាស់សក់វែងគាត់ក៏បាននិយាយឡើងថាឯងនេះពិតជាក្លាហានមែនគ្រាន់តែគូដណ្ដឹងសោះសោកចិត្តបដូរជីវិតមកជួយគេសៃហាគេក៏បានឆ្លើយតបថាលោកតាមិនមែនតើតានាងជាគូដណ្ដឹងរបស់ខ្ញុំទៅខ្ញុំជួយនោះទេមនុស្សយើងជាមិនរួចកើតចាស់ឈឺស្លាប់តែមុននឹងស្លាប់បើអាចធ្វើអំពើល្អបានខ្លះនោះជីវិតរបស់យើងប្រកបជាមានន័យមិនមែនតើតានាងជាគូដណ្ដឹងរបស់ខ្ញុំទេសំបីតែអ្នកផ្សេងក៏ខ្ញុំធ្វើយ៉ាងនេះដែរដោយសារតែខ្ញុំគិតថាក្រោយពីខ្ញុំស្លាប់ទៅខ្ញុំនឹងទទួលបានមគ្គផលកុសលផលបុណ្យនៃអំពើល្អរបស់ខ្ញុំតាចាស់ញញឹមងក់ក្បាលក្រោយមកគាត់បាននិយាយឡើងថាអើល្អណាស់ឥឡូវនេះឯងចូលមកដឹកក្នុងក្តារមឈូសពាន់ឆ្នាំនេះមកឯងនឹងក្លាយទៅជាវិញ្ញាណនៅរោងចាំទីកន្លែងនេះហើយហើយឲ្យលោកគ្រូនោះបេះយកផ្កាទៅព្យាបាលគូរដឹងរបស់ឯងទៅពេលនោះសៃហាក៏បានសម្លឹងមកលោកគ្រូហើយគេបានធ្វើដំណើរសំដៅទៅកាន់ក្តារមឈូសដែលលោកតានោះកំពុងតែអង្គុយពីលើលោកគ្រូសម្បត្តិបានខាត់សៃហាដែរតែសៃហាគេមិនស្ដាប់នោះទេទីបំផុតសៃហាក៏បានដើរទៅជិតក្តារមឈូសនោះស្រាប់តែក្តារមឈូសបានរបើកឡើងក្រោយមកតាចាស់ក៏បាននិយាយទៅកាន់សៃហាថាណែអ្នកកំឡោះឯងលូកយកក្បាលខ្មោចចេញពីក្នុងក្តារមឈូសនេះទៅក្រោយមកឯងចូលទៅដឹកក្នុងក្តារមឈូសឯងនឹងក្លាយទៅជាវិញ្ញាណរងចាំនៅទីកន្លែងនេះបន្តរហូតទៅសៃហាក៏សម្លឹងទៅកាន់សាកសពនៅក្នុងក្តារមឈូសនោះមើលទៅគួរឲ្យខ្លាចមានសំលៀកបំពាក់ក៏ប៉ុន្តែមានតែគ្រងឆ្អឹងពេលនោះសៃហាក៏ចាប់ដើមលោកទៅទាញក្បាលខ្មោចដែលគេបានឃើញនៅក្នុងក្តារមឈូសបុរាណគ្រាន់តែគេទាញក្បាលខ្មោចនោះចាញ់ផុតពីក្តារមឈូសភ្លាមស្រាប់តែក្បាលខ្មោច
ប្រែខ្លាយទៅជាផ្កាប្រទាលព្រាយដែលមានពន្លឺក្រហមព្រាលព្រាលនៅពេលនោះសិហាភ្ញាក់ព្រឺតគេក៏បាននិយាយឡើងថាលោកតាតាចង់មិននឹងហេតុអ្វីក៏ក្បាលខ្មោចប្រែខ្លាយទៅជាផ្កាប្រទាលព្រាយទៅវិញតាចាស់បាននិយាយថាណែអ្នកកំឡោះឯងគឺជាមនុស្សល្អណាស់សុខចិត្តបូជាជីវិតដើម្បីជួយអ្នកដទៃមនុស្សដូចឯងនេះមិនគួរស្លាប់ឡើយឥឡូវផ្កាប្រទាលព្រាយនេះឯងយកទៅជួយមនុស្សចោះឯងនេះគឺជាមនុស្សល្អដែរកំររកបានបើសិនជាយើងដាច់ចិត្តសម្លាប់ឯងនោះយើងប្រកាសជាធ្លាក់នៅរូដ៏ជ្រៅមិនងាយនឹងបានឡើងមកវិញនោះទេលោកតាចាំផ្កាក៏បាននិយាយឡើងថាអស់រយៈពេលរាប់រយឆ្នាំមកហើយយើងមិនដែលឃើញមនុស្សណាក្លាហានដូចជាឯងនោះទេសំបីតែពួកគេគឺជាគ្រូមន្តអាគមដែលមានមន្តអាគមខ្លាំងក្លាក៏នៅតែមិនអាចមានចិត្តមោះមុតដូចជាឯងដែរផ្កាព្រាយនេះមិនចេះតែយកបាននោះទេដល់រាប់ណាមនុស្សដែលមាននិស័យជាមួយនឹងវាហើយមនុស្សនោះធ្វើតែអំពើល្អហ៊ានលះបង់ដូច្នេះផ្កានេះយកទៅប្រកាសជាមានប្រសិទ្ធភាពក្រោយមកសីហាក៏បានសំពះអរគុណទៅកាន់លោកតាអ្នកទាំងពីរនាក់ក៏ចាប់ផ្ដើមធ្វើដំណើរចេញពីព្រៃនេះទៅក្រាន់តែពួកគាត់ដើរផុតបន្តិចស្រាប់តែលោកតាជាមួយនឹងក្តាមឈូបរានក៏បានរលេងបាត់បានបន្សល់ទុកនៅត្រឹមតែដើមប្រទាលព្រៃដែលមានសត្វអំពិលអំពែកហោះរោមព័ទ្ធជុំវិញតែប៉ុណ្ណោះទម្រាំតែពួកគេធ្វើដំណើរចេញផុតព្រៃនេះគឺចំណាយពេលប្រហែលជា1ម៉ោងជាងទៅដល់ផ្ទះគឺមេឃជិតភ្លឺល្មមអ្នកភូមិគេនៅរងចាំទាំងមានចិត្តរារែកអ្នកខ្លះក៏គិតថាអាត្មានេះទៅហើយពួកគេមិនទាន់មកដល់ប្រហែលជាពួកគេទាំងពីរនាក់អស់ជីវិតនៅក្នុងដែនព្រៃបាត់ទៅហើយក៏ប៉ុន្តែមួយសន្ទុះក្រោយមកអ្នកភូមិស្រាប់តែបានឃើញលោកគ្រូសម្បត្តិជាមួយនឹងសីហាវិលត្រឡប់មកផ្ទះសំបានវិញបន្ទាប់ពីទៅដល់ភ្លាមសំឡេងមន់ក៏ចាប់ផ្ដើមរងាវបានន័យថាមេចិត្តភ្លឺទៅហើយនៅពេលនោះលោកគ្រូក៏ចាប់ដាំសំថ្នាំភ្លាមៗដើម្បីយកទៅបញ្ច្រកស្រីនោះកុំឲ្យថ្ងៃរះតាន់ខណៈពេលនោះស្រីនោះបន្ទាប់ពីផឹកថ្នាំរួចនាងក៏ចាប់ដាំដឹងខ្លួននិងបានជាសះស្បើយមកវិញការលះបង់របស់សីហាត្រូវលោកគ្រូសម្បត្តិបាននិយាយរៀបរាប់ប្រាប់ទៅកាន់អ្នកភូមិបើគ្មានសីហានោះទេគេក៏មិនអាចយកផ្កាប្រទាលព្រាយនេះចេញពីក្នុងដានព្រៃខ្មោចតៃហោងបានដែរក្រោយមកស្រីនោះគេក៏បានស្ទុះទៅអប់គូដណ្ដឹងរបស់គេគេបាននិយាយថាមួយជាតិនេះគេរើសមនុស្សមិនខុសឡើយតើនៅលើលោកនេះមានបរិសុទ្ធប៉ុន្មានអ្នកទៅដែលហ៊ានស៊ូបដូរជីវិតដើម្បីជួយមនុស្សដែលខ្លួនស្រឡាញ់រឿងមួយនេះជារឿងដែលមនុស្សកម្រនឹងអាចធ្វើបានអ្នកខ្លះគឺជាប្តីប្រពន្ធមានកូនមានចៅហើយនៅតែក្បត់ចិត្តគ្នាទៅរកអ្នកថ្មីចំណែកឯពួកគេទាំងពីរអ្នកនេះត្រឹមតែជាគូនឹងដឹងតែប៉ុណ្ណោះតែសីហាសុខចិត្តលះបង់ជីវិតដើម្បីយកថ្នាំសកូវមកជួយព្យាបាលតដល់ស្រីណូតើរឿងនេះມັນធ្វើឲ្យស្រីណូរំភើបចិត្តយ៉ាងម៉េចទៅចាស់ទុំអ្នកនៅក្នុងភូមិក៏ចាប់ផ្ដើមសប្បាយរីករាយពេលក្រោយមកពួកគេក៏ចាប់ផ្ដើមរៀបអាពាហ៍ពិពាហ៍ឲ្យទៅកាន់កំឡោះសីហាជាមួយនឹងស្រីណូទៅចំណែកឯគ្រូមន្តអាគមដែលបានបញ្ជាព្រាយឲ្យមកធ្វើបាបស្រីណូនោះມັນជឿប៉ុន្មានលោកគ្រូសម្បត្តិគាត់ក៏បានរកឃើញមុខនៅពេលនោះលោកគ្រូសម្បត្តិ
ក៏បានបញ្ជាឲ្យអ្នកភូមិទៅកំទេចផ្ទះសបៃរបស់លោកគ្រូនោះចោលចំណែកឯលោកគ្រូក៏ត្រូវអ្នកភូមិគេសម្លាប់ចោលនៅក្នុងផ្ទះសំបាញ់នោះផងដែរនេះហើយអំពើអាក្រក់អ្នកដែលធ្វើអំពើអាក្រក់តែងតែទទួលបានលទ្ធផលដូច្នេះពេលដែលធ្វើបាបទៅកាន់គេនោះសប្បាយចិត្តខ្លាំងណាស់ព្រោះថាបានលុយកាក់ច្រើនក៏ប៉ុន្តែនៅពេលលទ្ធផលដែរអ្នកភូមិគេតាមទាន់ប្រកាសជាគេប្រហារជីវិតចោលនៅក្នុងផ្ទះសំបាញ់ជាមួយនឹងភ្លើងអាគីចំណែកឯសាច់រឿងមួយនេះក៏សមបញ្ចប់ទៅត្រឹមនេះផងដែរដល់រដូវបានភ្ជុំហើយបងប្អូនកំភ្លេចធ្វើដំណើរទៅកាន់វត្តវាជាពិសេសនោះធ្វើបន់ជាមួយនឹងព្រះរស់សិនចាំទៅវត្តក៏បានដែរដោយសារតែពួកគាត់គឺជាព្រះអរហន្តរបស់កូនចៅទាំងអស់គ្នាតែបើសិនជាបានទៅវត្តកំភ្លេចចែកជូនបន់មកដល់អេដមីនផងអេដមីននឹងរង់ចាំទទួលសាធុពីអ្នកទាំងអស់គ្នាគ្រប់គ្នាជាចុងក្រោយសូមអរគុណនិងសូមជម្រាបលា